បាទទូនិជនជាទីមេត្រីបាទសូមស្វាគមន៍ជាថ្មីមកកាន់កម្មវិធីព័ត៌មានកីឡាជាតិនិងអន្តរជាតិរបស់ទូទូហ្វ្រេញូបាទសូមជូនព័ត៌មានកីឡាជាតិមួយគឺតាក់ទងទៅនឹងសហព័ន្ធកីឡាទ្រីយ៉ាថ្លុងកម្ពុជាគឺបានទទួលកង់ពីក្រុមហ៊ុនឯកជនមួយដើម្បីធ្វើការបង្វឹកដល់យុវជនថ្នាក់ដើម្បីត្រៀមស៊ីហ្គេមនៅឆ្នាំ2023ខាងមុខនេះនៅកម្ពុជាសហព័ន្ធកីឡាទ្រីយ៉ាថ្លុងកម្ពុជាបានទទួលការឧបត្ថម្ភនៅកង់ស្តង់ដារអន្តរជាតិចំនួន14គ្រឿងរួមទាំងឯកសណ្ឋាន14ឈុតពីក្រុមហ៊ុនកង់ Giant ដើម្បីពង្រឹងការហ្វឹកហាត់ក្តោលកីឡាករកីឡាករនីវ័យក្មេងដែលជាថ្នាលរបស់សហព័ន្ធក្នុងគោលដៅដុសខាត់សមត្ថភាពឲ្យកាន់តែល្អប្រសើរសម្រាប់សម្រួចទិសដៅឆ្ពោះទៅស៊ីហ្គេមឆ្នាំ2023ដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះពិធីប្រគល់កង់និងសម្ភារៈដល់សហព័ន្ធបានធ្វើឡើងនៅទីស្នាក់ការគណៈកម្មាធិការជាតិអូឡាំពិកកម្ពុជា NOCC ដោយមានការចូលរួមពីលោកអុកញ៉ាគង់រតិជប់ប្រធានសហព័ន្ធកីឡាទ្រីយ៉ាថ្លុងកម្ពុជានិងតំណាងក្រុមហ៊ុន Giant រួមទាំងកីឡាករកីឡាករនីវ័យក្មេងរបស់សហព័ន្ធជាច្រើនទៀតទន្ទឹមជាមួយគ្នានេះដែរលោកគង់រតិជប់បានវាតម្លៃខ្ពស់ចំពោះសមត្ថភាពក៏ដូចជាសកម្មភាពសប្បុរសធម៌របស់ក្រុមហ៊ុនដែលតែងតែឧបត្ថម្ភគាំទ្រដល់សហព័ន្ធជារឿយៗលោកមិនសុបញ្ញាអគ្គលេខាធិការសហព័ន្ធក៏បានបញ្ជាក់ផងដែរថានេះមិនមែនជាលើកទី1នោះទេដែលក្រុមហ៊ុនចៃអិនគឺបានជួយដល់សហព័ន្ធពោលគឺក្រុមហ៊ុនមានទិសដៅវែងឆ្ងាយក្នុងការចូលរួមចំណែកអភិវឌ្ឍវិស័យកីឡាទ្រីយ៉ាថ្លុងកម្ពុជាឲ្យកាន់តែរីកចម្រើនហេតុនេះក្រោយទទួលបានការឧបត្ថម្ភខាងលើលោកក៏រំពឹងដែរថាថ្នាលកីឡាទ្រីយ៉ាថ្លុងកម្ពុជានឹងបង្កើនការវឹកហាត់កាន់តែខ្លាំងដើម្បីដកខាត់សមត្ថភាពឲ្យកាន់តែល្អប្រសើរនិងត្រៀមចូលរួមប្រកួតនៅក្នុងព្រឹត្តិការណ៍កីឡាអន្តរជាតិនានាពិសេសគឺកីឡាស៊ីហ្គេមនៅឆ្នាំ2023តែម្ដងគួរបញ្ជាក់ថាកីឡាទ្រីយ៉ាថ្លុងគឺជាប្រភេទកីឡាមួយដែលមានលក្ខណៈប្លែកពីកីឡាដទៃដោយសារកីឡានេះត្រូវបានបូកបញ្ចូលគ្នា3ប្រភេទកីឡាគឺកីឡាហែលទឹកចម្ងាយស្តង់ដាគឺ1500ម៉ែត្រជិះកង់ចម្ងាយ40គីឡូម៉ែត្រនិងចុងក្រោយបញ្ចប់ដោយការរត់ចម្ងាយ10គីឡូម៉ែត្រទើបដឹងលទ្ធផលសរុបយ៉ាងណាមិញទោះបីជាកីឡានេះត្រូវការអ្នកលេងមានចិត្តតស៊ូនិងឆន្ទៈមុតមាំនៅក្នុងការលេងក្តីប៉ុន្តែថ្នាក់ដឹកនាំនិងកីឡាករកីឡាករនីបានបដិញ្ញាចិត្តយ៉ាងមុតមាំនៅក្នុងការអភិវឌ្ឍខ្លួនដើម្បីឈានទៅប្រកួតប្រជែងដណ្ដើមមេដាយលើឆាកអន្តរជាតិជូនជាតិនាពេលអនាគតបកស្រាយបញ្ជាក់ជូនផងដែរថាប្រភេទកីឡាទ្រីយ៉ាថ្លុងគឺជាប្រភេទកីឡាមួយដែលមាន3វិញ្ញាសារួមបញ្ចូលគ្នាក្នុងនោះគឺមានហែលទឹករត់ប្រណាំងនិងជិះកង់ទើបទទួលបានលទ្ធផលចុងក្រោយដែលព័ត៌មានកីឡាមួយនេះគឺឧបត្ថម្ភដោយ Sephom Technology